មើលមើលតើជួបមកពីណា Hello ជផន Hello អូន មកឯកសារគេហ្នឹងហ៎ ឯកសារភ្ញៀវកក់ម៉ាស៊ីនហ្នឹងណាអូនមកឆែកមើលបន្តិចហ្នឹងណា អូនិយាយតាក់ទងម៉ាស៊ីនអញ្ចឹងជផនមានសំណួរភ្ញៀវគាត់សួរ អូគាត់សួរពីអ្វីដែរអូន គាត់សួរថាធ្លាប់តែឃើញក្រុមហ៊ុនយើង review អំពីប្រព័ន្ធម៉ាស៊ីនទឹកសុទ្ធហើយគាត់ចង់សួរថាក្រុមហ៊ុនយើងមានលក់ប្រភេទម៉ាស៊ីនច្រកស្វ័យប្រវត្តិអីអត់ចឹងណាបង អូក្រុមហ៊ុនយើងណាអូនមិនត្រឹមតែមានជាមួយនឹងប្រភេទម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធទេប្រភេទម៉ាស៊ីនច្រក auto គឺយើងមានច្រើនគ្រប់ខ្នាតតែម្ដងហើយចំពោះខ្នាតមានចាប់ពីប្រភេទខ្នាតដូចជា2 in 1 3 in 1ហើយម៉ាស៊ីន3 in 1គឺយើងមានតាមទំហំខ្នាតនៃប្រភេទម៉ាស៊ីនថែមទៀតហើយម៉ាស៊ីន auto យើងមានបន្ថែមជាការដាក់តែម auto អ៊ុតតែម auto អ៊ុតឡូ auto ម៉ាស៊ីនដាក់កេសគឺយើងមានទាំងអស់តែម្ដងអញ្ចឹងអូនអាចបញ្ជាក់គាត់ដូចបានថាម៉ាស៊ីនខាងយើងគឺមានគ្រប់គ្រងទាំងអស់ហើយម៉ាស៊ីនធានាជូនថាម៉ាស៊ីនគឺនាំចូលពីខាងរោងចក្រផ្ទាល់ថ្មីថ្មីហ្មង អូ OK បងអញ្ចឹងចាំខ្ញុំបញ្ជាក់ជូនគ្នាដែរណាអរគុណ ចាអរគុណអូន។